ទាហានសៀមមួយក្រុមពិតជាប្រៃផ្សៃមែនស្ត្រីខ្មែរម្នាក់ទៅទាហានឈុតខ្មៅសៀម7នាក់ចាប់រំលោភបុកពេលត្រឡប់មកដល់ជិតព្រំដែននារីពលករខ្មែរម្នាក់ក្នុងចំណោមពលករប្រុសស្រីជាង10នាក់ត្រូវបានក្រុមទាហានឈុតខ្មៅដ៏ឃោឃៅរបស់សៀមយ៉ាងតិច7នាក់ចាប់នាងរំលោភបុកពេលពួកនាងធ្វើដំណើរវិលត្រឡប់ពីប្រទេសសៀមមកកាន់ប្រទេសកំណើតហើយថែមទាំងវាយធ្វើទរណកម្មពលករប្រុសនិងប្លន់យកទូរស័ព្ទនិងលុយកាក់អស់គ្មានសល់នេះបើយោងតាមប្រភពព័ត៌មានពីមន្ត្រីព្រំដែនបើតាមសេចក្តីរាយការណ៍ទង្វើដ៏ឃោឃៅរបស់ពួកទាហានសៀមប្រព្រឹត្តមកលើពលករខ្មែរខាងលើនេះបានកើតឡើងនៅយប់ថ្ងៃទី15វិច្ឆិកាខណៈដែលក្រុមពលករខ្មែរធ្វើដំណើរវិលត្រឡប់ពីស្រុកសៀមមកជិតដល់ព្រំដែនខ្មែរសៀមឈោមនឹងស្រុកកំរៀងខេត្តបាត់ដំបងក្រុមពលករខ្មែរមានចំនួន13នាក់ក្នុងនោះមានស្ត្រីចំនួន6នាក់និងក្មេងតូចម្នាក់ប្រពន្ធដដែលបានប្រាប់ថាក្រុមពលករខ្មែរទាំងនេះបានឆ្លងអូរព្រំដែនចូលមកកាន់ប្រទេសកំណើតវិញនៅម៉ោងប្រហែល10យប់ថ្ងៃទី15វិច្ឆិកាតាមច្រករបៀងមួយកន្លែងក្បែរប៉ុស្តិ៍នគរបាលការពារព្រំដែនស្វាយជែកស្ថិតក្នុងភូមិស្វាយឃុំបឹងរាំងស្រុកកំរៀងពលក្រុមពលករទាំង13នាក់បានឆ្លងអូរព្រំដែនរួចផុតពីក្រញាំដៃពួកទាហានសៀមក្រោយពេលពួកទាហានសៀមវាយធ្វើទរណកម្មនិងចាប់រំលោភលើនារីខ្មែរម្នាក់យ៉ាងឃោឃៅនារីខ្មែរដែលត្រូវក្រុមទាហានឈុតខ្មៅសៀមចំនួន7នាក់ព្រោះគ្នាចាប់នាងរំលោភនោះឈ្មោះធសហអាយុ18ឆ្នាំក្រុមពលករខ្មែរទាំងនោះមិនបានចាំឬស្គាល់ចំណុចដែលក្រុមទាហានសៀមចាប់ធ្វើបាបនោះទេប៉ុន្តែពួកគេនិយាយថាទង្វើដ៏ឃោឃៅព្រៃផ្សៃរបស់ពួកទាហានសៀមបានកើតឡើងនៅក្នុងទឹកដីសៀមពេលពួកគេធ្វើដំណើរតាមរថយន្តមកជិតដល់ព្រំដែនខ្មែរសៀមតាមការស្រង់សម្ដីពីក្រុមពលករខ្មែរបានរៀបរាប់ទង្វើព្រៃផ្សៃរបស់ពួកទាហានសៀមថាពេលធ្វើដំណើរមកដល់ចំណុចកើតហេតុពួកទាហានឈុតខ្មៅបានកាក់រថយន្តរបស់ពួកគេជិះហើយឲ្យចុះនាំពួកគេទៅសាកសួរជាមួយនឹងការសួរនាំពួកទាហានសៀមបានវាយធ្វើបាបលើពលករខ្មែរទាំងអស់ជាពិសេសពលករប្រុសត្រូវពួកវាយធ្វើទរណកម្មយ៉ាងសាហាវឃោឃៅពួកវាយផងទាត់ផងធាក់ផងហើយថែមទាំងអុកនៅស្វាយកំភ្លើងថែមទៀតប្រពន្ធដដែលបានស្រង់សម្ដីពីពលករទៀតថាស្របពេលដែលពួកទាហានសៀមកំពុងវាយធ្វើទរណកម្មលើពួកគេស្រាប់តែពួកវាបានអូសនារីវ័យក្មេងម្នាក់ជនរងគ្រោះខាងលើយកទៅចាប់រំលោភយ៉ាងឃោឃៅបំផុតដែលមានគ្នាយ៉ាងតិចចំនួន7នាក់បានចាប់រំលោភលើនាងពលករខ្មែរបានបញ្ជាក់ថាក្រោយពីវាយធ្វើបាបពលករខ្មែរអស់ចិត្តពួកទាហានសៀមបានប្លន់យកលុយពីក្រុមពលករអស់ប្រមាណ6,500 បាតនិងទូរស័ព្ទ4គ្រឿងទើបពួកគេដោះលែងឲ្យបន្តដំណើរឆ្លងអូរព្រំដែនទាំងកណ្ដាលយប់ត្រឡប់មកដីខ្មែរវិញក្រុមពលករខ្មែរទាំង13នាក់ខាងលើនេះត្រូវបានកម្លាំងនគរបាលការពារព្រំដែនប្រចាំប៉ុស្តិ៍ស្វាយជែកសហការជាមួយកម្លាំងយោធាការពារព្រំដែននៅតំបន់នោះទទួលនិងនាំយកទៅប្រគល់ជូនក្រុមការងារមណ្ឌលទទួលពលករប្រចាំស្រុកកំរៀងក្រោយបញ្ចប់ការសួរនាំបឋមនៅប៉ុស្តិ៍ព្រំដែនមន្ត្រីដែលទទួលបន្ទុកការងារនេះបានប្រាប់ដែរថាក្រោយបានសួរនាំក្រុមពលករទាំងនោះក្រុមការងារបានបញ្ជូនក្រុមពលករជាមួយនឹងនារីរងគ្រោះផងទៅកាន់មណ្ឌលសុខភាពហើយដើម្បីពិនិត្យសុខភាពពួកគេជាពិសេសនារីរងគ្រោះដែលត្រូវក្រុមទាហានទេពឆានសៀមចាប់នាងរំលោភបុកនេះបើយោងតាមប្រភពកោះសន្តិភាពខ្ញុំសាំងសុងរាយការណ៍ពី MCTV នោះបងខ្ញុំឃើញគេយកខ្ញុំហើយជួបមិនបើខ្ញុំមេខ្ញុំឃើញទេ